បាទញ៉ាត់សូមលំអរកាយជម្រាបសួរបងប្អូនបងដែលនិយមទស្សនាព័ត៌មានតាមរយៈ YouTube ថ្ងៃនេះដែរយើងខ្ញុំមានចិត្តសោមនស្សរីករាយយ៉ាងខ្លាំងបាទនាំទស្សនាអារម្មណ៍បងប្អូនមកទស្សនានៅរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងសិល្បករមួយរូបបាទដែលកញ្ញាមានរូបរាងស្រស់ស្អាតណាបាទគាត់មានឈ្មោះថាសាឡាត់ស្រីឡាងបាទដែលមានគេហៅព័ត៌មាននៅក្នុងស្រុកយើងណាគាត់ចុះផ្សាយពាក់ព័ន្ធជាមួយនឹងគាត់បាទភាសាគាត់ហ្នឹងគឺត្រូវបានប្រពន្ធដើមរបស់គេហៅថាម្ចាស់ផលិតកម្ម LD Picture បាទទំលាយរឿងរ៉ាវរបស់គាត់ណាបាទដែលគាត់មានសហាយស្មន់ជាមួយនឹងប្តីរបស់នាងខណៈដែលសាឡាត់ស្រីឡាងហ្នឹងគឺបាទមិនទាន់ចេញមុខបកស្រាយបាទអញ្ចឹងអានេះគឺព័ត៌មាននៅក្នុងស្រុងគេបានចុះផ្សាយបាទសិល្បៈបាទថ្មីថ្មីនេះមានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បាទជាច្រើនបានចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើព័ត៌មានដែលចុះផ្សាយអំពីករណីប្រពន្ធរបស់ម្ចាស់ផលិតកម្ម LD Picture បង្ហោះសារនៅលើ Facebook បាទរបស់កញ្ញាថាកញ្ញាសាឡាត់ស្រីឡាងហ្នឹងគឺគាត់បានលួចសហាយស្មានជាមួយនឹងប្តីរបស់ខ្លួនហើយជុំវិញរឿងរ៉ាវទាំងនេះដែលនៅមិនទាន់ឃើញមានការឆ្លើយតបក៏ដូចជាបកស្រាយណាមួយពីសំណាក់កញ្ញាសាឡាត់ស្រីឡាងបាទផ្ទាល់នៅឡើយនោះទេបាទដូច្នេះសូមប្រិយមិត្តមកបាទបើន័យថាប្រិយមិត្តទាំងអស់ហ្នឹងបាទដែលគាត់បានធ្វើការចូលនៅក្នុងគេហៅថា Facebook ដែលព័ត៌មាននេះគឺបានពីគណនី Facebook របស់ឈ្មោះថាផាន់បាទចាកាជូនបាទដែលអះអាងថាខ្លួនជាប្រពន្ធស្របច្បាប់របស់ម្ចាស់ផលិតកម្ម LD Picture និងបកអាក្រាតពីប្តីរបស់ខ្លួននិងកញ្ញាសាឡាត់សេឡាងដូចសហាយស្មន់គ្នាបាទអញ្ចឹងគឺនេះគឺជាសារដែលគាត់សរសេររៀបរាប់នៅលើ Facebook របស់គាត់ណាបាទឃើញថាមានច្រើនបាទអរគុណបាទអញ្ចឹងរឿងរ៉ាវសិល្បៈគឺត្រូវបានបញ្ចប់ហើយគឺពាក់ព័ន្ធជាមួយនឹងព័ត៌មានរបស់កញ្ញាសាឡាត់សេឡាងដែលមានសហាយស្មន់ជាមួយនឹងម្ចាស់គេហៅថាផលិតកម្មបាទ LD Picture បាទអរគុណបាទអញ្ចឹងសូមអរគុណណាស់ផងដែរបងប្អូនចំពោះការចូលទស្សនានិងចុច complete ចុច subscribe និង like channel របស់យើងខ្ញុំផងដែរបាទអរគុណច្រើនអនុញ្ញាតលំអរកាយគ្រប់លាជួបគ្នានៅវីដេអូក្រោយៗទៀតបាទអរគុណ